ขันรถบาลจุลพอลไข่ตึงไตรประเลงกนไตรปมวยมันกนหนึ่งไตรไม่ปูจำรอมวยร้อยกิโลกรัมโจขนมตึกในตุ่มนุบวิริอคิสนีไซซานกลางปีนึ่งสกเซซานដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើននៅថ្ងៃទី22ខែសីហាឆ្នាំ2022នេះខណ្ឌរដ្ឋបាលជលផលស្ទឹងត្រែងបានសហការជាមួយរដ្ឋបាលជលផលថ្នាក់ជាតិបានរៀបចំប្រពៃពិធីធ្វើការលែងកូនត្រីនិងត្រីមេពូជមានចំនួនប្រមាណជាង 60,000 កូននិងត្រីមេពូជចម្រុះចំនួន100គីឡូក្រាមនៅតំបន់ទឹកវេរីអកេសនីសេសានក្រោម2ស្ថិតនៅក្នុងស្រុកសេសានខេត្តស្ទឹងត្រែងកម្មវិធីនេះមានការចូលរួមក្រោមអធិបតីភាពលោកឆេងផែនអនុប្រធានរដ្ឋបាលជលផលនិងលោកស្រីសំវិចិត្រនាយកខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងរួមនឹងមន្ត្រីខណ្ឌរដ្ឋបាលជលផលព្រមទាំងមន្ត្រីនៃវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍជលផលទឹកសាបតំណាងក្រុមហ៊ុនវេរីអកេសនីសេសានក្រោម2ប្រជាការពារនិងសហគមន៍នេសាទស្រែកោលោកស្រីសំវិចិត្រនាយកខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានមានប្រសាសន៍ឲ្យដឹងថាគោលបំណងនៃការលែងកូនត្រីនិងត្រីមេពូជនាពេលនេះគឺដើម្បីបង្កើតផលទុកក្នុងធម្មជាតិជាពិសេសនៅក្នុងតំបន់ខាងលើវិរិអកិសនីសេសានក្រោម2ដើម្បីជំរុញឲ្យមានការចូលរួមការពារថែរក្សានិងប្រើប្រាស់នៅធនធានជលផលដែលមានស្រាប់ក្នុងតំបន់ប្រកបដោយនិរន្តរភាពលោកនាយខណ្ឌជលផលខេត្តស្ទឹងត្រែងបានបញ្ជាក់ថាការប្រឡែងកូនត្រីនេះគឺជាសារមួយដើម្បីផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធឲ្យបានយល់ដឹងបន្ថែមអំពីអត្ថប្រយោជន៍ដ៏សម្បូរបែបនៃធនធានជលផលដែលមាននៅក្នុងខេត្តស្ទឹងត្រែងមួយទៀតដើម្បីលើកកម្ពស់នៅការយកចិត្តទុកដាក់ពីសហគមន៍អាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធទៅលើការអនុវត្តច្បាប់ស្ដីពីជលផលប្រកបដោយប្រសិទ្ធភាពលោកនាយខណ្ឌរដ្ឋបាលជលផលក៏មានការសំណូមពរដល់ប្រជានេសាទទាំងអស់មេត្តាចូលរួមការពារនិងអភិរក្សធនធានជលផលទាំងអស់គ្នាដោយធ្វើការនេសាទប្រើប្រាស់ឧបករណ៍ស្របច្បាប់ព្រោះធនធានជលផលយើងកំពុងជួបការរងគ្រោះហើយក៏សូមឲ្យស្ថាប័នពាក់ព័ន្ធក៏ដូចជាកងកម្លាំងទាំង3អាជ្ញាធរសហគមន៍និងអ្នកសារព័ត៌មានសូមជួយចូលរួមទាំងអស់គ្នាក្នុងការធ្វើឲ្យប្រសើរឡើងវិញនៅធនធានជលផលរបស់យើងសូមបញ្ជាក់ផងដែរថាខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានប្រឡែងកូនត្រីទាំងអស់សរុបមានចំនួន 60,000 កូននិងត្រីកូនចម្រុះមានចំនួន100គីឡូក្រាមក្នុងនោះមានកូនត្រីឆ្ពិននិងប្រាចំនួន 60,000 កូននិងត្រីមេពូចម្រុះត្រីក្រុមត្រីឆ្ពិនមាសត្រីឆ្ពិនប្រាក់ប្រាក្រហែឆ្ពៀតមានចំនួនប្រមាណជាង100គីឡូក្រាមលក់តំណែងរបស់លោកអ្នកតាមរយៈអេបផ្សារទំនើបចំណាយត្រឹមតែ $29តែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបផ្សារទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ